ុំឈ្មោះក៏មិនប្រាប់ដែរកំពុងស្នេហ៍បងស្រលាញ់យល់ស្ដាប់ស្នាមអូនមិនជឿទេកុំមករៃរឹមតែមកវិញហើយតែវិញហើយណាណែណាស្មាទូរស័ព្ទអត់ថ្មស្មាចង់លើកបងប្អូនស្រាប់ឡេះហើយឃើញអត់អត់ឡេះស្អីឡេះតែបីអីទេតែឆ្ងល់តែទាំងពីរទាំងបីឆាត Telegram ផងឆាត Facebook ផងចឹងមកថាប្រាំងឲ្យឃ្លៀនអូយចឹងហ៎ចេញវាហាត់ប្រាណគឺឃ្លានចឹងហ្មងទៅទៅហាត់ប្រាណហាត់ច្រើនម៉ោងហ៎អឺអនឡាញមែនយ៉ាពីម៉ោង9ហ្នឹងឯងនោះមិន10មិនដល់2 10ជាងហ្នឹងមិន10ជាងអើហ្នឹងតែអត់បាត់ឡាយតែបងប្អូនចង់ជួបអញ្ចឹងក៏ខលឲ្យជួបឲ្យលឺសម្លេងតិចទៅបងប្អូនរងាញ់នឹកជាងសៀវមៃទៀតបើកឡាយពឹបសួរតើបងរត់សួរតើទូប្រុសគឺនិយាយគេមានហុងស៊ុយនេះឥឡូវបើកសលេងឲ្យបងប្អូនស្ដាប់នេះស្ដាប់បងប្អូនអស់ចិត្តនៅអាខ្ញុំបិទហើយខ្ញុំក៏បិទឡាយខ្ញុំចូលគេងយូយូឡៃសួរចាយសមៃឲ្យសួរតើទូប្រុសទូប្រុសហីអាចបើតិចតិចមកហងាយខាងនេះគេអត់ស្អីខ្លិចមកអូមែនហ៎ថ្ងៃក្រោយឡាយបើកឡាយដាក់ខលទៅទូប្រុសបើកប្រចាំងឲ្យមើលហ្មងអញ្ចឹងខលឡាយក្នុងឡាយហើយមើលទៅខាងប្រុសទៅបែរនេះខាងស្រីមិនបាច់ទេខោទូរស័ព្ទមួយទៀតលខយឡាយបដាខោមួយទៀតបដារឿងថ្មីអូនអូនឯងប្រងមួយខែចេះផត់10រឿងហ្មងអូនហើយគេសួរថារឿងថ្មីនឹងមានតួប្រុសអត់អត់វាកាលទេតាកុងត្រាមួយជីវិតតិចនោះណោះលឺអត់បងអូនខ្ញុំមិនបាច់ស្គាល់រសជាតិតួផ្សេងទេជាតិនោះស្គាល់រសជាតិតួប្រុសនឹងមួយឯងមិនទៅនោះពូមកជីវិតឯណាបើនិយាយពីគ្រួសារថតគឺសូមអត់ទូទាត់ថាថតផ្សេងឯងសូមអត់ទូទាត់តែម្នាក់ហ្នឹងឯងតែប៉ះពាល់បានបងប្អូនណាពាក្យក្រោយមិញមែនទេណាគាត់បន្ថែមក្នុងគាត់ឯងទូទាត់តែអត់ឲ្យប៉ះឯងទូទាត់ឲ្យប៉ះទូទាត់ទូទាត់តែសេណូឯងអត់ថតជាមួយបងដៃក៏បានផងលឿននិយាយខ្លួនឯងតើនិយាយខ្លួនឯងនិយាយខ្លួនឯងយាយគេនិយាយប៉ុន្តែពេលខ្លះទៅអញ្ចឹងឲ្យគេក៏មកជីវិតតែទៅពេលឲ្យឥឡូវទួប្រមើបងប្អូនចង់មើលចង់លឺសំឡេងឲ្យទៅខំចូលអីមិនអីគេត្រូវដូរទួឯងគេត្រូវការមានទួរង២៣នាក់ទៀតសម្រាប់ក្រុមរងឯងបងប្អូនតែឥឡូវសិតដូរទួបានអត់បានគាត់ថាអត់បានមុននឹងសួរដែរថាឲ្យដូរអត់គេថាអត់ទេចង់ឲ្យនៅទួបងឈុត35 35យកអីគេបងឈុត35គាត់ថាចង់ឲ្យនៅតែជាមួយតួនឹងមួយដែរហ្នឹងហើយបើតួស្អាតសង្ហាអូយពុកញ៉ាំអីតិចអូចៃរួយហ៎បេដងខ្ញុំទីមិនហុងស៊ុយបេដងណាជីចដៅយុនហ្មងណាអាងអានំទេមានចដៅយុនណែចិច្ចចដៅយុនឡើងដល់ជាន់ទី3ភ្លឹបហ្មងណាឆាត់ឆាត់មួយគ្នាតាំងពីថ្ងៃគាត់គេលើកខ្លួនឯងរហូតអត់អីគេឃើញចូលទៅពីថ្ងៃឃើញគេលើកខ្លួនឯងរហូតដល់លើកខ្ញុំលើកខ្លួនឯងខ្ញុំចាប់ខ្លួនឯងលើកខ្លួនឯងដឹងទេ
ដឹងលើតាំងពីថ្ងៃតាំងពីទៅវត្តតាំងពីម៉ោងបើកភ្នែកឡើងម៉ោង9ព្រឹកគឺអួតខ្លួនឯងរហូតថ្ងៃនេះពរត់ញ៉ាំអីគេខុសមែនអូយាយពីថាភ្ញៅរូបហ្នឹងគេសង្ហាគេស្អាតគាត់ដល់សាវប្អូនគាត់មែនដែរទាំងថាអត់ទេស្អាតចាញ់គេអូយបងប្អូនហើយស្ដាប់មើលតើនិយាយគេនឹងគឺគាត់ថាតាំងពីព្រលឹមបើកភ្នែកមកឆាប់ខ្ញុំ good morning គឺថាសង្ហាស្អាតគ្រប់ពេលតែម្ដងដល់ហើយមនុស្សគេស្អាតមិនធ្វើម៉េចទៅចាំគេសរសើរយូរពិតនៅសារខ្លួនឯងខ្ញុំមើលបងរាល់ថ្ងៃបងស្អាតណាស់មុខបងរឹតតែស្អាតសាច់ក៏ស្អាតអូអរគុណច្រើនវិញដងប៉ុណ្្នឹងឯងនៅចាញ់គេទៀតអ្ហាគេសរសើរគេថាគេសរសើរសុំលេទេយើងកំពិនទេក៏មិនបងប្អូនសួរប៉ុណ្្នឹងមិញមិញថាចេះប្រាប់បងប្អូនថាខ្ញុំខលតែម្ដងទៀតទេហើយបើសិនជានេះខ្ញុំអត់ជប់ខលហើយប្លុកចាអខ្ញុំដូរតួហ្មងព្រោះឯនេះមែនបយបយឆាប់មិនញ៉ៃច្រើនផងជួអកំភែនេះទៅដល់កំភែទៅតែឆាប់ទៅមកតាំងប្រមាណកំភែនេះបងមែនទេមុននឹងដឹងថានៅហាត់ប្រាណខ្ញុំមិនប្រាប់បងប្អូនដែរថាគាត់ហាត់ប្រាណអញ្ចឹងផ្ទះទូរស័ព្ទអត់ថ្មដឹងក៏មិនចង់ឆាតទេតែដល់ពេលបងប្អូនថាខលទៅបងរិតខលទៅបងរិតខលទៅបងរិតតែអ្នកឲ្យខលរត់បាត់អស់ហើយមកទៅទៅយូពេកហ៎យូពេកដល់ពេលខលទៅខល Telegram អត់ចូលចុះអញ្ចឹងផែបងប្អូនថាផែជាអស់ថ្មព្រោះធម្មតាបើសិនជា Facebook បើយើងនៅបើកអត់ថ្មក៏វាខលចូលដែរអនឡាញហ៎ហើយអញ្ចឹង Telegram ខលចូលផែអត់ថ្មមួយទៀតអត់ដឹងអញ្ចឹងត្រូវអញ្ចឹងវាចង់ error ចែដបតូចថែមឲ្យនឹងអីគេចែសរោមពេលយប់បែដងអានឹងសរោមពេលយប់លៀបនឹងឲ្យស្ងួតចាំប្រើលេយប់ពីលើអូខ្ញុំនិយាយឲ្យគេទួប្រឲ្យបងប្អូនស្ដាប់មួយដល់នៅក្នុង live ប្រាប់មិញគេខ្ញុំរូបមុខម៉ែគេមុខគេស្អាតហ៎អូយអូនឈុត58មុខយ៉ាងណាគឺថាទួប្រុសអង្គុយលើចៃលើខ្លួនឯងតែម្ដងលើតាំងពីព្រឹកមកបងប្អូនមក9ព្រឹកពុកងើបពីគេងមកពុក good morning ពុកគឺថាអួតសម្រស់ខ្លួនឯងតែម្ដងថ្ងៃក្រោយជប់ឲ្យទួប្រុសលៀបលេហើយកុំឲ្យអួតពេកគេមានបងស្អាតពីនេះហើយគេមានតុងគេមានពុំស្អាតស្រាប់អូអូលោតអូនេះឈុត55បាត់8មុខទៅហ្នឹងបងប្រែណៃថា8មុខបងប្រែអានេះឈុត55ក៏មិនលេខកូត55មកបងឲ្យគ្រប់មុខ CC បងឲ្យលេយកសរោមសប៊ូ8មុខបែដងសប៊ូកក់សក់និយាយតែមកបងនោះទាំងអស់បងយកតែ55ឲ្យយកទៅតែមិនលេខកូត55មក8មុខអូដើយអូននិយាយថាបងប្អូនសួរពីផលិតផលលេងចាំងលូអីតួប្រុសចុះមែនទេចង់បិទ live ហោះងុយគេងហ៎អានេះងុយគេងទៅយប់មិញគេតិចបងប្អូនខ្ញុំប្រាប់ខ្ញុំគ្រាន់តែ good night ម៉ោងនៅនេះម៉ោង10យប់មិញម៉ោងមែនយប់មិញម៉ោងខ្ទង់មិន10មិន10ជាងហ្នឹងហើយម៉ោង11ជាងខ្ញុំមកពីដើរលេងហត់ខ្ញុំ good night គេថាហីខ្ញុំ good night មែនទេគាត់ដល់នៅតមួយគ្នាដល់ម៉ោង5 6ភ្លឺហ៎ខ្ញុំមក5មក6រហូតរងថ្ងៃសឹងរត់ថ្ងៃមួយគាត់តែនេះអស់កម្លាំងទៅដល់ពេលមិនសុំខ្ញុំដែរលេងមួយកូនកូនទៅរៀងអស់កម្លាំងម៉ោង11ខ្ញុំក៏គត់ណៃគាត់ថាគត់ណៃទៅណាលឿនមែនចូលតបចាំបងអង្គុយគេងបើនៅតបទៀតស្វាអង្គុយគេងណា
ចូលតបងើបងើបទៅបាត់ជាងទួយកលែងមើលទូរស័ព្ទសិនបើទូរស័ព្ទមើលមានអ្នកឆាត់មកអត់ហើយគេដាក់មកដាក់មកក៏ដាក់ sticker សើចមួយទៅឆ្ងល់ហើយអត់អីឡើយវាតាហត់ដាក់លេងមួយកូនកូនអត់ទៅអស់ចង់ទៅធ្លាប់បងប្អូនធន់នៅជាមួយគ្នាហើយនៅជាមួយគ្នាធម្មជាតិហោគ្នាម៉ោងខ្ញុំជន់អីម៉ោងជន់អីខលទៅម៉ោង6ព្រឹកម៉ោង5ព្រឹកច្រឡំនៅមួយគ្នាដែរនៅមួយគ្នាទេអ្នកបងប្អូនច្រឡំព្រោះគាត់នៅស្រុកខ្មែរខ្ញុំនៅអូស្ត្រាលីអញ្ចឹងនៅមួយគ្នាមិនបានមួយនៅលិចមួយនៅកើតទេឯងនេះសមុទ្រស្អាតណាស់អូនសំឡាញ់អរគុណបងអរគុណខ្ញុំស្អាតជាងទូប្រុសមែនទេបងទូប្រុសចាញ់ទូស្រីទេឃើញអត់អឺអត់ឃើញបងបងបងមីស្អាតជាងបងរិទ្ធហើយគេសំឡេងណាស់ពីសាណាបងរិទ្ធសម្រោះចាញ់ចែសិមីដាច់មានអីចិត្តើដឹកខ្ញុំអានខ្លួនឯងខ្ញុំមានអ្នកបងប្អូនខមមិនខ្ញុំអានខ្លួនឯងខ្ញុំនិយាយខ្លួនឯងចាអត់មកខ្មែរទេបងរិទ្ធបងរិទ្ធអីគេអត់មកខ្មែរទេអីបងរិទ្ធនឹងហើយអត់យល់ទេបងរិទ្ធនឹងហើយមិនបែបដងស្អាតមែនស្អាតមែនចែ18ឆ្នាំដូច18ឆ្នាំនោះគេសរសើរស្អាតមែនដូច18ឆ្នាំស្អាតជាងបង្រិតមែននេះបងប្អូនចូលយើងចូល18មែនតែនេះសាមស្ដៅថ្ងៃទៅនេះសាមស្ដៅថ្ងៃស្ដៅថ្ងៃក្រោយចឹងពុរិតមកចែសិមីយប់មែនអូឆ្ងល់គេញ៉ាយគ្នាឡើងមកយូរមែនគេបិទឡាយលើហើយកុំចូលស្ដាប់គេបិទឡាយលើហើយបងប្អូនបើចូលស្ដាប់ទេបងរិទ្ធនឹងហើយចែមានន័យថាម៉េចបងរិទ្ធហើយនឹងចែហ្នឹងចាំយើងពិនិត្យទេគេសេខយអត់ដឹងគាត់សេមកទៀតនេះបងរិទ្ធនឹងអឺនឹកហើយចែអូឯងនេះអាននេះវាបាយព្រីគាត់ចឹងនិយាយថាបងរិទ្ធនឹកហើយចែនឹកស្អីតើអូហងៃតប៉ែមួយគ្នារងៃតប៉ែមួយគ្នារងៃរងៃហ្មងបងប្អូននិយាយមែនហើយមិនដឹងនឹកប្រឡោះណាតិចទេនឹកអត់លើនិយាយមក24ម៉ោងហើយ24ម៉ោងហើយចុះអាពេលអត់អាពេលអត់នេះហ៎អាពេលអត់ឆាតកំរណ៎កំរនោះមិនឯងកំរនឹកឬក៏កំរតែយើងអត់ឆានកំរអត់ឆានស្អាតមែនអរគុណបងបងខ្ញុំអស់ចុះហួយញ៉ាំហើយ
ថាបងញ៉ាយគ្នាបងមិនចង់លក់អីអូនមកចុះបងលក់អីមួយចឹងលក់សិនទៅលក់សិនទៅចុះហួយបីដងចុះហួយ3ប្រអប់តម្លៃ45ឥឡូវបងលក់ជូតអូន3ប្រអប់ត្រឹម27ទេអូនកមិនលេខកូន27បូកការ៉េ5អូនញ៉ាំបើចង់ស្រក់លឿនញ៉ាំ2កញ្ចប់តែអូនដឹងទេត្រូវទេចង់ស្រក់លឿនថ្ងៃញ៉ាំអាហារមួយមួយកញ្ចប់ពេលមុនពេលគេញ៉ាំកញ្ចប់តែបើចង់ស្រក់ធម្មតាញ៉ាំអាហារពេលល្ងាចឲ្យមួយកញ្ចប់តនីអូនអេហ្មងអញ្ចឹង3ប្រអប់តម្លៃ27បងថែសាប៊ូកក់សក់ឲ្យមួយឈុតអូនចង់បានកមិនលេខកូន27បូកការ៉េ9អូការ៉េ5អធិស្ឋានអូនការ៉េ5ការ៉េ5តោះលឿនលឿនណាបើបងបិទ live បងក៏ងួយគេងអត់ទេបិទ live ដែរលើនឹងធុញងួយគេងចង្អល់បែហ្នឹងឥឡូវដឹងមិនម៉ោងប៉ុណ្ណឹងងួយគេងហ្មងត្រឡប់ភ្នែកត្រឡប់ទៅជប់មិញហ្នឹងតំទៅតំនេះត្រឡប់ចិត្តមកវិញទៅដែរហេអឺមែនតាអឺតំនេះត្រឡប់ចិត្តមកវិញទៅដែរមែនហ្នឹងកុំហៅខ្ញុំពេកទៅហៅមួយថ្ងៃមួយថ្ងៃហៅចង់ឲ្យតែគេទៅអញ្ចឹងធ្វើម៉េចនឹងធ្វើកំដឹងកំលឺទៅចាំ5ឆ្នាំអត់5ខែទៀតទៅយើបងប្អូនទីរឿងរហូតនេះមែនតាហើយបងចាក់ថាមួយរងថ្ងៃហ្មងហើយសិតឲ្យវែងវែងទៀតដល់ថាចូលក្នុងពេកនេះថាបងពេកសួរសួរក្នុងពេកនេះមួយឈុតស្រក់បាន3គីឡូអូមួយឈុតស្រក់បាន3គីឡូហើយអរគុណអូនចាបើអូនឯងញ៉ាំទឹកក្តៅទៀតអូនឯងរៀងតមអាហារតិចទៀតអូយអាហ្នឹងស្រក់លឿនហ្មងអូន3គីឡូ5គីឡូស៊ីផុយឥឡូវដឹងមកទេតំពុតចាយាយមែនគេឃើញចៃស្រក់គីឡូក្មេងជាងមុនណាឥឡូវខាងប្រុសគេខំប្រឹងទៅហាត់ប្រាណគេខ្លាចញុំទៅក្មេងជាងគេអូស្អាតណាស់បងចង់បានលេមុខជាប់បែដងយកឈុត19ក៏បានណែអូនយកឈុតធំឈុតតូចឈុតនេះ35តែបងលក់ឲ្យ19នេះមាន2បែបបែប1លេយប់2 BB ការពារ2និងសាប៊ូម្ដុំហើយអាបែបនេះគឺមានសរោម2លេយប់2សាប៊ូម្ដុំមាន2បែបអូនយកមួយណាក៏បានដែរតែបើមុខជាប់ខ្លាំងអូនយកឈុតនេះមានសរោមបងរីកមែនឲ្យអូនយកសរោម19នេះអូនបានមួយឈុតតម្លៃ35ហើយបងថែសាប៊ូដុសខ្លួនឲ្យម្ដងទៀតអូនកមែនលេខកូន19បូកនឹងការ៉េ2នេះទទួលបាន19សាប៊ូ1ហើយនឹងនេះមួយឈុតបងលើកនឹងឯង19នេះបែដងចាឆាតជោគពេកណាអូនណាឆាតជោគពេកអត់ទេបើយប់មិញអស់កន្លែងងួយគេដល់ពេលព្រឹកឡើងភ្ញាក់ពីព្រឹកដល់ពេលភ្ញាក់ពីព្រឹកទៅម៉ោងនេះចង់ងួយគេវិញចាំហាត់ប្រាណហើយទៅមកដូចវារឿងអស់អស់អស់សុខអីសុខនេះសុខនេះអស់រឿងអស់ខ្លាំងអស់កន្លែងខ្លាំងចាំគេលោកសានតើញ៉ាំអីសិនខេបាយបាយបងប្អូនបាយបាយបងប្អូនផងបាយបាយអញ្ចឹងបងប្អូនជាទីស្រឡាញ់ណាចាតែប៉ុណ្្នឹងបងប្អូនអើយធម្មតាធម្មតាទៅហើយជីវិតញោមមកជាមួយតួប្រុសចានិយាយថាញាស់គ្នាមួយថ្ងៃមួយថ្ងៃក្នុងឆាត់កញ្ញោះដែរបងប្អូនញាស់គ្នាលេងអញ្ចឹងទៅធម្មតាធម្មតាបែបធម្មតាធម្មតាអញ្ចឹងតែអញ្ចឹងចង់បានឈុត19ណាបេដងណាខមមិនព្រួយមិនដែរលក់អីឈុតហ្នឹងតេញទៅសាប៊ូញុំម្ដងក៏15ដែរតេញទៅសាប៊ូដោះខ្លួនម្ដងក៏15ដែរអញ្ចឹងបានសរោមផងសរោមហើយនឹងសាប៊ូលេយប់ទៀតនេះចំណេញខ្លាំង19តែខ្ញុំឲ្យ5នាទីខ្ញុំបិទ live បងខ្ញុំឲ្យ5នាទីខ្ញុំបិទ live បេដងខមមិនលេខកូត19បូកការ៉េ2 19បូកការ៉េ2ចាអ្នកដែលគាត់មានបញ្ហាមុខជាប់មុខអីរួមមុខសរសៃក្រហមមុខកើតមុននេះ
យកឈុត19ទៅប្រើសិនចាចាំប្រើត្រូវចាំយកឈុត50 $55 ដុល្លារព្រោះឈុត $55 ដុល្លារបាន8មុខឈុត $55ដុល្លារបានសរុប5បានលេខយប់1យីទៅបាន8មុខតែម្ដងផលិតផលខ្ញុំទាំងអស់ចូលមើលឡាយម្ដងទៀតក៏បានដែរចាគ្រប់មុខទាំងអស់លើកលែងតអានេះហើយនឹងសរុបមេសបាយឯងចាក្រោយនោះគឺបានទាំងអស់តោះបងប្អូនខ្ញុំឲ្យ5នាទីទៀតទេណាខ្ញុំមួយគេងបងប្អូននិយាយមែនណាខ្ញុំមួយគេងយប់វិញក៏ខ្ញុំគេងម៉ោងប៉ុណ្ណឹងដែរខ្ញុំអស់កម្លាំងខ្ញុំឥឡូវខ្ញុំគេងលក់ម៉ោងធ្លាប់2ថ្ងៃហ្នឹងដូចចង់មួយគេងមួយគេងបងប្អូនយកហើយណាអត់ដែរមានទេបងចានិយាយមុខភ្លើងខ្ញុំមិនដែរលក់អីបងដោយសារខ្ញុំបិណ្ឌបងដឹងហើយសាប៊ូខ្ញុំម្ដងក៏$15ដុល្លារដែរបងចាម្ដងក៏$15ហើយចឹងបងគិតថាលេងខ្ញុំមកខ្លងមករៀមែនវាអត់មានទេបងសម្លាញ់ឲ្យសាប៊ូកក់សក់ហ្វ្រីទៀតចាហ្វ្រីសាប៊ូកក់សក់សាប៊ូដោះខ្លួនទេសាប៊ូកក់សក់រហូតហ្វ្រីសាប៊ូដោះខ្លួនឯងម្ដង$15ដុល្លារទៀតបងទិញដូចលំបានរបស់ហ្វ្រីខ្ញុំឲ្យតែក្នុងការ live 5នាទីទេណាបងណាចាអញ្ចឹងមានការពៀផងមានសរុបផងបងយកមួយណាក៏បានឈុត15 19 19ឈុត19បងឈុត19ខ្ញុំឲ្យតែបងប្អូនដែលគាត់អត់មានលុយចាប្រើឬក៏គាត់ចង់សាក់ដបងណាអាចប្រើឈុតនឹងបែរមីស្នាតោះមួយគេញបងអើយកាហាយគ្រាប់ភ្នែកនេះដល់មួយគេហាយគ្រាប់ភ្នែកហៅនំញ៉ាំចាអូននំញ៉ាំបងប្អូនអើយយកខោមិនទៅផ្អែមតោះបែដងនេះខ្ញុំចេះលក់ជូនបងប្អូនយើងបានប្រើទេបងអើយ19ដុល្លារគ្មានចំណេញអីទេខ្ញុំខាតផងតែខ្ញុំខាតផងបែដងញ៉ាំមិនឲ្យងុយគេងបងប្អូនចាំមកខមមិនជួយញ៉ាំបែរងណាដាក់លេខខមមិនហើយបងប្អូនថាចូលភ័យផងណាចូលស្វែងចាយថ្ងៃណាមកខ្មែរចាក់បတ်ភ្លើងនេះមកចាំងភ្នែកជួយប្រកភ្នែកចាយប្រហែលជាតែបិទភ្លើងនេះមិនសិនជឺភ្នែកញ៉ាអូនមានយើងកំពុងតែងើយគេងហ្នឹងដល់ពេលបើកអាភ្លើងទៅដូចវាចុកគ្រាប់ភ្នែកចាយទៅខែក្រោយអូនទៅខែក្រោយទៅស្រុកខ្មែរខែក្រោយបែដងកាយហើយបែយងណាមិនឈុត19នេះមកឈុត19មកឈុត19បែដងលេលៀបខ្លួនចែប្រើជប់ចិត្តណាអូយអរគុណច្រើនអូនបែដងចាមកឈុតវាគឺបានលេ1ស្ប៉ា1សាប៊ូកក់សក់អត់សាប៊ូដុសខ្លួនមកដល់25លេកន្លះគីឡូបែដងបើយកមកគីឡូតែ35ឯងបានស្ប៉ាមួយលេមួយគីឡូសាប៊ូដុសខ្លួនមួយដប
តែខ្ញុំឃើញមនុស្សឈួតទៅស្រុកក្រៅចង់តែសើចមិនចង់បាយងមិនចង់តោយ៉ាងបែបដូចសរសើរគេទៅប៉ុនឈួតអណៃសំអូនសំឡាញ់ហើយក្រោយចែកទៅស្រុកខ្មែរឯងញ៉ាំនំទៀតសិនតាំងតញ៉ាំចុយហ៎មុននឹងញ៉ាំចុយអំកចាប់មកអូនសើចដែរព្រោះមនុស្សឈួតបារមីចូលស្ថិតពេកចូលស្ទើអឺចូលអីគេកូនអឺចូលស្នើឈ្នើពេកមិនបើកុំនិយាយអូនមិនចាំបើមីមីងសុំញ៉ាំផងក្មួយមកមីងអូខ្ញុំងួយគេខ្ញុំនិយាយមួយแฟนๆខ្ញុំចិត្តតែញ៉ាំតាពីបន្លប់ខ្ញុំចាំតាពីបន្លប់នេះចិត្តអញ្ចឹងមិនថាបេះដូងអើយបេះដូងមិនអើកុំខ្វល់ខ្ញុំក៏មើលបងស្រីមកមកញ៉ៃគ្នាលេងញ៉ាំនំអត់បែដងស្វាងមួយគេចមកចាយស្អាតខ្លាំងណាស់អរគុណបែដងអរគុណច្រើនអូនអលីសាមកលីសាបងគាត់ឃើញខមមិនអូនបងនិយាយមិនដឹងថាអូនឯងស្អប់ម្នាក់នឹងខ្លាំងណាស់ដល់ណាត់ធំមិនបានបងលើកគេប្រាប់បងហ្នឹងអាបងអាបានមើលដល់បានទៅតាមតាហ្នឹងមកបើទៅឡាយបានផងបើមិនគេនិយាយស្រាប់ចឹងហើយអញចឹងស្អប់ណាស់តែយ៉ាងក៏បងតែចូលលក់ផលិតផលរបស់ចែអូយអរគុណច្រើនអូនហេងហេងណាបើណាហេងហេងមើលចាយូរយូរទៅស្អាតកាន់តែខ្លាំងនិយាយមែនអូយអរគុណច្រើនបែដុំកាកាអរគុណអូនចាយគាត់ឃើញអាម៉ាក់លីសាឯងទៅសេហ្នឹងយើងឃើញអងអានគ្រលខោអូអានទៅសេហ្នឹងមកចាច់ឡើងមកអងថាណៃស្អប់ខ្លាំងពេលខ្លះអូនណៃមិនស្អប់អូនណៃឆ្កិញគេយល់ថាវាថាមកទៅដូចវាអត់តំណងណាអត់ចង់មើលទៅចែកអស់